Hello. Hello, ជំរាបសួរសួស្តីជំរាបសួរបងប្អូនតាមបណ្ដាញសង្គម YouTube បងប្អូនជាតិនិងបងប្អូនអន្តរជាតិជំរាបសួរបងប្អូនគ្នាថ្ងៃនេះធ្វើដំណើរទៅលេខខេត្តព្រៃវែងទីរួមខេត្តព្រៃវែងដែលជាខេត្តកំណើតរបស់ខ្ញុំនឹងឲ្យពួកម៉ាក់កំពុងតរងចាំស្វាគមន៍នៅខេត្តព្រៃវែងទីរួមខេត្តព្រៃវែងហើយថ្ងៃនេះខ្ញុំនិងហាន់នីខ្ញុំពីរនាក់កូនគេព្រមទៅឯងថ្ងៃនេះតាពីអ្នកតាយាយធ្វើដំណើរតាមត្រូវជាលេខ 6A ហើយបត់ស្ដាំតាមស្ពានវៃតមាក់តម្រង់ទៅស្នៃពុលផ្លូវស្នៃពុលផ្លូវស្រុកពារាំងហ្នឹងឯងផ្លូវតាម 7NG ហ្នឹងតាមត្រូវជាលេខប្រមាណខ្ញុំអត់ស្គាល់ថាជីកតាមហ្នឹងអត់ដឹងតែមិនដឹងថាផ្លូវជាលេខប្រមាណហ្នឹងឯងហើយថ្ងៃនេះបានអាវហើយឆ្នាំថ្មីនេះកងស៊ីហ្វាំងឆៃនេះបាទអូបានមកគូកងស៊ីហ្វាំងឆៃហើយឆ្លៀតឱកាសនេះដែរក៏សូមជូនពរដល់បងប្អូនបាទជាតិយើងនិងអន្តរជាតិទាំងអស់ក្នុងពិភពលោកឲ្យរកទទួលទានមានបានបាទចូលឆ្នាំថ្មីចូលឆ្នាំថ្មីហើយញ៉ែទាំងអស់គ្នាចូលឆ្នាំចិនណាដោយសារខ្ញុំជាប់ខ្សែសាលាយមិនមែនចិនទេគាត់ថាជាប់តកូលណាជាប់តកូលណាជាប់ខ្សែចិនតែមិនមែនចិនទេគឺជាកាតហើយកាតជាប់ហ្នឹងហើយអត់មែនកូនកាតទេគ្រាន់តែជាប់តកូលខ្មែរទេខ្មែរប៉ុន្តែជាប់ខ្សែចិនយ៉ាងនិយាយចេះហ្នឹងហើយខ្មែរជាប់ខ្សែចិនហ្នឹងហើយមិនមែនជាជនជាតិចិនទេហើយឥឡូវនេះមកជិតដល់ស្នៃពុលហើយថ្ងៃហានីក៏ទាបើកឡានបងខ្ញុំបើកពីថ្ងៃនេះដូចតំណងដែរពណ៌ក្រហមហើយមានពុកមាត់ចឹងទៀតគេច្រឡំថាចិនទៀតណាចិនខ្មែរកូនជាប់ខ្សែហ្នឹងហើយហើយឆ្លៀតឱកាសនេះដែរសូមជូនពរដល់បងប្អូនជាតិនិងអន្តរជាតិរដ្ឋទទួលទីមានបានកុំឲ្យមានជំងឺឈឺថ្កាត់ហ្នឹងហើយហើយឲ្យសុខដុមរមនាក្នុងគ្រួសារបាទតែគ្រួសារសុខដុមរមនាទៅប្រទេសជាតិយើងទាំងមូលក៏សុខដុមរមនាដែរហ្នឹងហើយបងប្អូនដឹងមិនខ្ញុំចង់សក់ចឹងហ៎ដែលសាខាអូនយើងពាក់ខោនេះយើងតែចង់សក់ចាក់ណាយសូមជូនពរទាំងអស់គ្នាម្ដងទៀតជាពិសេសគឺសុខភាពសុខភាពល្អបានយើងមានកម្លាំងរកទទួលទានមានតែរកលុយទោះជាធ្វើការក៏រកលុយដែរហ្នឹងហើយរកស៊ីក៏រកលុយបាទអញ្ចឹងសូមជូនពរទាំងអស់គ្នាទាំងបងប្អូនជាតិនិងអន្តរជាតិបាទទាំងក្នុងប្រទេសនិងក្រៅប្រទេសហ្នឹងហើយផ្លេចយូផ្លេចដល់ណាស់ហើយនេះក៏ថាទាំងក្នុងប្រទេសនិងក្រៅប្រទេសព្រោះក្រៅប្រទេសមានបងប្អូនខ្មែរយើងគាត់នៅដែរដូចជានៅសហរដ្ឋអាមេរិកកាណាដាម៉ាឡេស៊ីឥណ្ឌូនេស៊ីឥណ្ឌាអីមានឥណ្ឌាដែរជឿបើមានឥណ្ឌាដែរចិនចូលឆ្នាំចិនហ្នឹងសុខភាពល្អរស់ទទួលទានមានបានហេងហេងណាកូនកាត់ចិនក៏ជូនបើកូនជាប់ខ្សែចិនក៏ជូនបើហើយចិនមែនតើក៏ជូនបើដែរហ្នឹងហើយចិនលេងលេងក៏ជូនពរចិនមែនតែនក៏ជូនពរហ្នឹងហើយឥឡូវនេះក៏ពណ៌ថត់នៅលើផ្លូវឈ្មោះទៅរងវងមូលស្វាយតោតែខ្ញុំអត់បត់តាមនោះខ្ញុំបត់តាមខ្ចៅដើម្បីឡើងទៅតកោក្រុងព្រៃវែងបាទនេះទស្សនវិបអាវមកហាននេះក៏ទិញតាមអនឡាញមកនេះអាវ original ហ្មងអាវមានរូបនាគទៀតណាអូក៏ហោមពេញចិត្តតាហើយមើលដៃណា
មានដៃគេណាត្រូវទេបងប្អូនពេលដែលចូលឆ្នាំចិនយើងត្រូវពាក់រហោបចឹងមែនទេចូលសិនតានាករូបនាកអីយូស្អាតណាស់អានេះខ្ញុំគួរតែថើបមួយមែនទេបងប្អូនគួរតែថើបមួយណាបងគួរតែថើបមួយទៅយីនេះឲ្យសុវ័យសុវ័យបាទឥឡូវមកដល់ស្ពានហើយស្ពានតានេះនឹងហៅស្ពានអីនេះមានស្ពានមកតូចនោះមួយទៀតបាទសើឃើញមានឡានម៉ូតូទេថ្ងៃនេះប្រហែលជាគេកំពុងជាប់ផ្សែងអ្នកថាខ្សែស្រឡាយចិនណាគេផ្សែងគេជប់លៀងណាផ្សែងហ្នឹងជប់លៀងពេលជប់លៀងទៅគេមានហ្នឹងមានជាតិសង្វឹងគេខ្ជិលបើកបបងប្អូនយើងល្អតាពេលចឹងល្អពួកខ្ញុំថ្ងៃហ្នឹងទៅជួបមិត្តភ័ក្ដិនៅប្រៃវែងឥឡូវនេះដល់តាណាហើយទេតានេះគាត់ថាដឹងថាជិតដល់ស្នៃពុលហើយនេះសាលារៀនអីគេបឋមសិក្សាវិទ្យាល័យហ៊ុនសែនកំពង់7អូដល់កំពង់7ហ្នឹងហើយយើងមិញកន្លែងស្ពានមិញស្ពានកំពង់7បាទកំពង់7ហើយបានដល់ស្នៃពុលស្នៃពុលគឺទីរួមស្រុកពារាំងហ្នឹងហើយព្រៃវែងហើយបងប្អូនបាទក្រុងព្រៃវែងឥឡូវស្អាតណាឥឡូវក៏ល្អផ្ទះក៏ស្អាតស្អាតហើយវត្តអារាមឯងក៏ស្អាតដែរសាងសង់គ្រប់ទីកន្លែងហើយមនុស្សក៏ច្រើនជាងមុនសេដ្ឋកិច្ចដុះដាលទៅចំណាត់ជាងមុនឆ្ងាយណាស់ឥឡូវនេះដល់រង្វង់មូលកັບមុនខាងរោងកុនក្បែរគេហៅមុនមូលស្អីនេះក្បែររោងកុនចាស់ឥឡូវទៅជាការ៉ាសាំងតេឡាហើយរោងកុននោះហើយក្បែរវត្តដីក្តីកដាលហ្នឹងហើយឥឡូវពុំមកដល់ទៅហ្នឹងនេះហ្នឹងហើយឈ្មោះសំដៅទៅផ្ទះមិត្តភ័ក្ដិតែម្ដងថ្ងៃហ្នឹងគេជប់លៀងជុំគ្នាថ្ងៃសែនហ្នឹងហើយជប់លៀងជុំគ្នាបាទនេះមកដល់រោងមូលហើយនេះរោងមូលនេះរោងកុនពីមុនអានេះវអាងទឹកអាងទឹកណាឆ្លៀតចូលស្តាមម៉ាត់បន្តិច
Hello. ម្ដងមកចូលបន្តិចនេះម្ដងឥឡូវនេះមកដល់ផ្ទះពូម៉ាក់ហើយផ្ទះមហាមិត្តនេះផ្ទះមហាមិត្តហើយហើយសត្វមិត្តទាំងអស់មានបរោះមានរីមិត្តខ្ញុំហ្នឹងហើយចឹងហើយចឹងហើយមិនខុសគ្នាចិនក្រហមខ្មែរខ្មែរក៏អើក៏ផងតំណាងឲ្យចិនដែរណែតែពិតខ្សែសាលាចិនទាំងអស់ហ្នឹងនេះចិនមែនតើក្រហមក្រហមហ្នឹងហើយខ្មែរយើង3នាក់ខ្មែរយើងបើតែនិយាយលេងនេះជាប់ខ្សែសាលាចិនទាំងអស់គ្នាហ្នឹងហើយហើយជុំគ្នាមានមីឆាមានអញ្ចឹងណាហ្នឹងហើយហ្នឹងហើយចាំឆាយមកបាទហើយមានច្បល់អីខ្លះណាលកែមួយលកែមួយរៀងស៊ឺស៊ឺតិចហេចាំឆាយចាំឆាយមិនស៊ីបោះឆាយអីស្កាហៀងស៊ឺស៊ឺតិចនិយាយរៀងលះមកជួយបងៗទាំងអស់គ្នាណាថ្ងៃជន់ឆ្នាំចាំសុខសប្បាយទាំងអស់គ្នាថ្ងៃហេងហេងទាំងអស់គ្នាណែនឹករលឹកទទួលរស់ទីទទួលទានមានបានទាំងអស់គ្នាហ្នឹងហើយទទួលមានបានទាំងអស់គ្នាហើយសុខភាពល្អសុខភាពល្អទៅមិនស្អីឲ្យឲ្យបងមុតយើងហងជួយដំណើរទៅណាឲ្យមានសុខភាពទាំងអស់គ្នាហើយកុំភ្លេចគ្រប់គ្រប់ច្បាប់ចរាចរណ៍ហងហើយហៀងស៊ឺស៊ឺតិចចឹងសុំជាស្រ័យខន្តីភ័យទោសផងហ្នឹងហើយបាទសុបាយទាំងអស់គ្នាហ្នឹងហើយចូលឆ្នាំចិនសតែខ្សែស្លាយចិនលើកតកែវឲ្យបងប្អូនអត់ថាប់ឲ្យពួកខ្ញុំបើកឡានហ្នឹងគាត់តែថាប់គាត់តែកាន់លើហានីគាត់ថាគាត់កាន់ត្រូវបើកឡានត្រឡប់ទៅវិញតែខ្ញុំខ្ញុំផឹកហៀងស៊ឺស៊ឺងហើយចឹងសុំខន្តីប្រៃទុំបងប្អូនហ្នឹងហើយជួបមាត់ភ័ក្រវិញហើយបងប្អូនអើយឥឡូវនេះដល់ស្ពានបៃតនៈតមៈហើយខ្ញុំជួបជុំមាត់ភ័ក្រមានហូបបាយាដែលវា
ប្រពន្ធគាត់គាត់ទៅជុលគាត់អត់ហូបទេព្រោះត្រូវកាន់ចង្កត់ឡានត្រឡប់មកវិញហ្នឹងហើយគាត់កាន់ចង្កត់ឡានហើយលើដល់ speed ប្រចាំមាក់ហើយហើយឲ្យតកម្មវិធីតាមខេត្តគាត់តែងតែជូនប្តីទៅដើម្បីបើកឡានមកវិញព្រោះគាត់អត់ចេះហូបទេគាត់អត់ចេះហូបវាទេហ្នឹងហើយម្យ៉ាងដែរវាអញ្ចឹងណាប្តីផឹកប្រពន្ធបើកឥឡូវមកដល់រង្វង់មូលស្ពានប្រៃតមាក់ហើយបាទឯកាជុំជុំមកភ័ក្រមានការសប្បាយមែនតើនឹងវងមូលប្រៃតមស្ពានប្រៃតមាក់ឥឡូវដល់ស្ពានហើយកំពុងធ្វើការឆ្លងស្ពានដើម្បីឈ្មោះទៅរកផ្លូវជាតិ 6A ហើយផ្លូវជាតិនេះថ្ងៃមិញខ្ញុំអត់ស្គាល់តែឥឡូវខ្ញុំមើលឃើញហើយមើលតាម Google Map ហ៎ផ្លូវជាតិលេខ8ហ្នឹងហើយកាលតែទៅខ្ញុំភាសាការធ្វើប្រហែលយើងអត់បានមើលតែផ្លូវជាតិលេខប្រមាណអញ្ចឹងណាតែឥឡូវខ្ញុំមើលហើយហើយផ្លូវជាតិលេខ8ហ្នឹងហើយឥឡូវយើងកំពុងតែឆ្លងស្ពានបេតមៈដើម្បីទៅរកផ្លូវជាតិលេខ 6A ដើម្បីត្រឡប់ទៅព្រំពេញវិញតែស្ពានភ្លឺភ្លឺស្អាតណាស់បើកឡានបានយ៉ាងល្អមិនស្រកត់អត់ហូបបាយទេកណាយើងហូបយើងអត់កាន់ចង្កូតអត់បើកបោះណាតែយើងជិះបានតែអ្នកអត់ហូបកាន់ចង្កូតទៅជាការស្រេចបាទឥឡូវនេះដល់ផ្ទះហើយបងប្អូនដល់មុខផ្ទះហើយដល់ផ្ទះហើយហើយគេងុយគេងវាអញ្ចឹងខ្ញុំហូបតែម្ដាមគាត់អត់ហូបហើយគាត់តែអត់ហូបងុយគេងបើអ្នកហូបអត់ងុយគេងទេហូបបាយហ៎លើដល់ទីហើយសូមជម្រាបលាបងប្អូនតែត្រឹមប៉ុណ្ណេះសិនមកជួបគ្នាវីដេអូក្រោយជម្រាបលាជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយបាយបាយបាយមកខាងជាប់កាន់ទូរស័ព្ទវិញជម្រាបលាបណ្ដៃមិនជារៀងបាយបាយជួបគ្នាវីដេអូក្រោយបាយបាយ